កុំព្រមតស៊ូកុំដាច់ថ្ងៃយើងពោពេញខ្លួនគ្នាដល់ណីសាមគ្គីយើងរួមគ្នាពួនដៃយើងត្រូវកុំព្រមណាមជោគជ័យតស៊ូទៅមុខដល់ការអូនសាំបានមុខទាំងផងមកកុំដាច់ពួកយើងអាចធ្វើបានកុំលែងនៃពួកគេទេសាទុកសំលេងហូជាកំឡាំងជំរុញទាំងចិត្តធ្វើឲ្យយើងខ្លាំងអូយយើងខ្លាំងចូលទៅប្រកួតមិនមែនចូលទៅច្បាំងចូលទៅច្បាំងវាស្មើជាកន្លែងដែលយើងប្រឡងប្រណាំងវិន័យនិងសន្តិធម៌យើងត្រូវតែមានអ្វីដែលគេហាមយើងមិនត្រូវបៀតបៀនយើងខិតខំទៅមុខបាទខ្ញុំបាទជីវិនសូមគោរពនឹងជម្រាបសួរបងប្អូនអរគុណដែលតាមដានវីដេអូរបស់ជីវិនជាពិសេសជីវិនជីវិន Family ទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចេញវីដេអូជាក់ស្ដែងកាត់តភ្លាមៗថតភ្លាមៗពេលហ្នឹងឥឡូវហ្នឹងផុសបន្តិចទៀតហ្នឹងសូមខ្ញុំមានដំណឹងចង់ជម្រាបជាក់ប្រាប់ជូនបងប្អូនទាំងអស់គ្នាដែលជាអ្នកគាំទ្រវិស័យកីឡានៅក្នុងខេត្តរតនគិរីបាទនឹងថាបាទនៅថ្ងៃស្អែកទី18នៅវេលាម៉ោង3រសៀលនេះផងដែរនឹងមានការប្រកួតរវាងក្លឹបបាទសតអាចារ្យវិស័យខេត្តរតនគិរីប្រកួតជាមួយនឹងក្លឹបមកពីខេត្តព្រៃវែងដូច្នេះចង់ដឹងថាការប្រកួតនេះនរណាឈ្នះនរណាចាញ់នរណាអាចដណ្ដើម3ពិន្ទុបានទៅវគ្គបន្តទៀតដូច្នេះសូមបងប្អូនទៅចូលរួមទស្សនាទាំងអស់គ្នាបានច្រើនកកណាអ្វីដែលខ្ញុំចង់សងពេលនេះសូមសំណូមពរបងប្អូនអ្នកគ្នាជួយចុច Share វីដេអូនេះម្នាក់មួយដើម្បីចែកជូនជាតំណែងពីព្រោះថាចង់ឲ្យបានអ្នកគាំទ្រច្រើនដើម្បីទៅចូលរួមលើកទឹកចិត្តដល់កីឡាករខេត្តយើងដើម្បីឲ្យគាត់មានកម្លាំងចិត្តនៅក្នុងការលេងបងប្អូនអ្នកគ្នាកុំភ្លេចទៅឲ្យបានច្រើនកកដើម្បីចូលរួមហូកញ្ជ្រៀវគាំទ្រលើកកម្លាំងចិត្តដល់កីឡាករយើងក៏ដូចជាខ្ញុំនឹងថតវីដេអូ Vlog ឬជាសកម្មភាពសប្បាយៗថតលេងជាមួយអ្នកគ្នាអញ្ចឹងកុំភ្លេចជួបគ្នានៅថ្ងៃស្អែកផងដែរបាទ Bye bye